សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយនឹងរបៀបនៃការធ្វើបុកល្ហុងងាយប៉ុន្តែពិតជាមានរសជាតិរសឈ្ងុយឆ្ងាញ់មែនតើធានាថាបងដែលគាត់ធ្វើតាមវិធីដែលនាងខ្ញុំបានបង្ហាញនឹងទទួលបានបុកល្ហុងដ៏ឈ្ងុយឆ្ងាញ់មួយចានហើយជឿជាក់ថាពេលដែលគាត់ធ្វើហើយគឺគាត់នឹងលែងចង់ញ៉ាំបុកល្ហុងខាងក្រៅណាយើងអាចធ្វើខ្លួនឯងបែបនេះឈ្ងុយឆ្ងាញ់ហើយសំខាន់គឺមានអនាម័យល្អថែមទៀតផងចាអូខេហើយសម្រាប់បុកល្ហុងនឹងដែរគឺយើងអាចញ៉ាំជាមួយនឹងបាយដំណើបឬក៏សាច់មាន់អាំងអីគឺបន្ថែមរសជាតិបុកល្ហុងយើងកាន់តែឈ្ងុយឆ្ងាញ់មកកម្រិតទៀតណាបងចាអូខេនេះណែសុំញ៉ាំញាក់បងបន្តិចណានិយាយទៅគឺថាអូយឆ្ងាញ់ខ្លាំងមែនតែនសម្រាប់បុកល្ហុងនេះចាអូខេឥឡូវកុំឲ្យខាតពេលយូរមុននឹងចូលទៅកាន់វិធីធ្វើសូមបងកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំម្នាក់មួយផងណាដើម្បីទទួលបាននៅវីដេអូអំពីការធ្វើម្ហូបផ្សេងទៀតចាឥឡូវទៅមើលគ្រឿងផ្សំរបស់យើងទាំងអស់គ្នាតែម្ដងដែលដំបូងឡើយហ្នឹងគឺយើងត្រូវការមានល្ហុងខ្ចីណាបងចាល្ហុងខ្ចីឬក៏រាងសកៀលប៉ុន្តែយើងអាចយកល្ហុងណាដែលរាងស្រួយណាសម្រាប់ធ្វើបុកល្ហុងហ្នឹងចាឬក៏បងអាចសាកតាមវិធីនាងខ្ញុំដែលបានបង្ហាញនៅក្នុងវីដេអូហ្នឹងបន្តិចទៀតពីរបៀបធ្វើឲ្យល្ហុងស្រួយល្អណាជាមួយនឹងប៉េងប៉ោះហើយនឹងសណ្តែកគួរយើងនេះផងដែរចាហើយបន្ទាប់មកទៀតយើងត្រូវការមានទ្រាប់ស្រួយនេះណាបងចាហើយនឹងក្រូចឆ្មាខ្ទឹមក្រហមចាជាមួយនឹងខ្ទឹមសបងអាចរកឲ្យរៀងទូចអញ្ចឹងឈ្ងុយហើយយើងបុកតឹងសបកតែម្ដងណាមិនបាច់ចាំបាច់បុកសបកអីតែយើងលាងទឹកអីឲ្យស្អាតអញ្ចឹងមកចាហើយបន្តមកទៀតយើងត្រូវការមានស្ករត្នោតផងដែរយើងអត់ប្រើស្ករសទេតែយើងប្រើស្ករត្នោតវិញណាចាហើយបន្តមកទៀតហ្នឹងយើងត្រូវការមានទឹកត្រីចាហើយនេះគឺទឹកប្រហុកណាបងអស់ថៃម្ដបស្រាប់ណាចាហើយនេះគឺទឹកអំពិលទុំជាមួយនឹងសណ្តែកដីលីងចាជាមួយនឹងម្ទេសផងដែរអានេះគឺអត់បានទេអូខេហើយចុងក្រោយគេនេះគឺបការៀមដែលយើងបានយកទៅត្រាំទឹករយៈពេលកន្លះម៉ោងអីឬក៏1ម៉ោងអីចោលឲ្យវារីកល្អណាបងចាហើយដើម្បីឲ្យអស់ជាតិប្រៃផងដែរអូខេគ្រឿងផ្សំរបស់យើងមានតែប៉ុណ្្នឹងឯងចាឥឡូវយើងទៅមើលពីវិធីធ្វើដ៏ងាយរបស់យើងទាំងអស់គ្នាតែម្ដងដំបូងឡើយសម្រាប់អំពិលទុំហ្នឹងនាងខ្ញុំយកវាត្រាំទឹកចោលណាបងយើងត្រាំទឹកប្រហែលជាកន្លះម៉ោងអីទៅចាយើងត្រាំទឹកក្តៅអ៊ុនទៅដើម្បីឲ្យអំពិលយើងរីកបានល្អណាបន្ទាប់មកយើងអាចយកស្លាបព្រាមកជ្រុំវាបែបនេះមកដើម្បីឲ្យចេញជាតិសាច់អំពិលយើងពីគ្រាប់បានល្អណាចាហើយយើងអាចយកតម្រង់អីមួយមកច្រោះយកតទឹកអំពិលហ្នឹងមកចាពេលដែលយើងចាក់មកដំបូងអញ្ចឹងទឹកអំពិលយើងរៀងថ្លាតែបងនៅជ្រុំវាតទៅអស់សាច់អំពិលហ្នឹងមកទឹកយើងនឹងទៅជាខាប់ហើយចាយើងបន្តធ្វើការជ្រុំបែបហ្នឹងមកអូខេបន្ទាប់ពីយើងជ្រុំអស់សាច់ហើយនេះចាគឺបែបហ្នឹងទឹករបស់យើងគឺឡើងខាប់ល្អបែបនេះណាចាអូខេឥឡូវយើងទុកដាក់ម្លែកបានសម្រាប់ទឹកអំពិលរបស់យើងត្រឡប់ទៅធ្វើការសម្អាតល្ហុងយើងវិញដោយយើងចិតសបកអីឲ្យស្អាតអញ្ចឹងទៅចាយើងធ្វើការកាត់ក្បាលចិតសបកអីអញ្ចឹងមកចាហើយយើងធ្វើការវះវាជាពីរយកគ្រាប់អីចេញលាងទឹកឲ្យស្អាតអញ្ចឹងណាបងចាបន្ទាប់មកទៀតគឺយើងធ្វើការសាប់ល្ហុងយើងណាបងចង់ឈូសក៏បានដែរប៉ុន្តែគ្រាន់ថាឈូសអត់សូវឆ្ងាញ់ដូចយើងសាប់បែបនេះទេចានេះយើងធ្វើការឆូតវាអញ្ចឹងហើយយើងសាប់វាអញ្ចឹងមកនេះគឺស្ដាងប៉ុណ្ណេះណាបងចាបន្ទាប់មកទៀតដើម្បីឲ្យល្ហុងយើងស្រួយល្អយើងអាចដាក់លាយជាមួយនឹងទឹកកកណាត្រាំជាមួយទឹកកកបងចាយើងដាក់ត្រាំអញ្ចឹងហើយយើងអាចមានទឹកត្រជាក់ដែលយើងដាក់នៅក្នុងទូក្លាសេឲ្យត្រជាក់ហ្នឹងមកស្រោចពីលើបន្ថែមម្ដងទៀតដើម្បីត្រាំល្ហុងយើងឲ្យស្រួយល្អណាចាហើយសម្រាប់ល្ហុងហ្នឹងគឺយើងអាចយកទៅដាក់ក្នុងទូទឹកកកទៅដើម្បីឲ្យរឹតតែត្រជាក់ល្អទៀតណាចាំពេលយើងបុកចាំយើងយកចេញមកក្រៅអញ្ចឹងណាបងចាឥឡូវបន្ទាប់ពីល្ហុងយើងបានត្រាំទឹកកករៀងត្រជាក់ល្អហើយយើងអាចធ្វើការបុកតែម្ដងដោយដំបូងឡើយគឺយើងដាក់ខ្ទឹមសយើងចូលចាហើយយើងធ្វើការបុកឲ្យម៉ត់ប៉ុណ្នេះទៅបានហើយ
ចាបន្តមកទៀតគឺយើងដាក់ខ្ទឹមក្រហមហើយមិនបាច់បុកម៉ត់ពេកទេទាំងសទាំងក្រហមណាបងដើម្បីឲ្យវានៅមានក្លិនឈ្ងុយល្អចាបន្តមកទៀតយើងធ្វើការដាក់ស្ករត្នោតយើងហ្នឹងចាមួយស្លាបព្រាបាយចូលទៅចាហើយយើងធ្វើការបុកជ្រុំវាជាមួយនឹងខ្ទឹមហ្នឹងឲ្យវាបានចូលជាតិគ្នាណាចាហើយសម្រាប់រង្វាស់បន្ថែមនេះខ្ញុំនឹងបង្ហាញនៅខាងក្រោមdescription របស់វីដេអូនេះណាបងបន្តមកទៀតយើងធ្វើការដាក់ទឹកអំបិលទុំយើងមួយស្លាបព្រាចូលដែរអានេះគឺទឹកប្រហុកណាបងចាមួយស្លាបព្រាចូលដែរជាមួយនឹងទឹកត្រីក៏មួយស្លាបព្រាដែរចាសម្រាប់រូបមន្តនេះនាងខ្ញុំធ្វើសម្រាប់បុកល្ហុងមួយចានណាបងចាបន្តមកទៀតយើងធ្វើការជ្រុំគ្រឿងហ្នឹងចាយើងឈុំស្ករជាមួយនឹងគ្រឿងដែលយើងបានលាយមិញហ្នឹងឲ្យរលាយសព្វចូលគ្នាអញ្ចឹងមកអូខេបន្តមកទៀតគឺយើងអាចដាក់ម្ទេសបានចាដោយសារតែម្ទេសហ្នឹងនាងខ្ញុំអត់ចង់ឲ្យវាបែកខ្លាំងណាអញ្ចឹងនាងខ្ញុំដាក់ក្រោយហ្នឹងទៅហើយយើងធ្វើការជ្រុំវាបន្តិចទៅតែបើបងចង់ឲ្យវាហឹរខ្លាំងបងអាចបុកលាយពីដំបូងជាមួយខ្ទឹមសហើយនិងខ្ទឹមក្រហមក៏បានដែរចានេះដោយសារនាងខ្ញុំចង់ឲ្យវារៀងនៅទាំងមូលខ្លះកុំឲ្យវាបែកខ្លាំងពេកណាចាអញ្ចឹងយើងខ្ញុំជ្រុំប៉ុណ្ណឹងមកបានហើយចាអូខេបន្តមកទៀតហ្នឹងគឺយើងធ្វើការច្របាច់ក្រូចឆ្មាយើងមកចំណិតចូលដែរចាក្រូចឆ្មានេះខ្ញុំដាក់មកចំណិតប៉ុណ្ណឹងណាព្រោះដោយសារតែយើងប្រើទឹកអំបិលទុំហើយអញ្ចឹងសម្រាប់ក្រូចឆ្មាយើងអត់សូវចុះទេហើយបុកល្ហុងពេលដែលយើងលាយដាក់ទឹកអំបិលទុំវាធ្វើឲ្យរសជាតិបុកល្ហុងយើងដិតល្អណាបងចានិយាយទៅឆ្ងាញ់តែម្ដងចានេះណានិយាយទៅអានេះគ្រាន់តែជាទឹកត្រីជាមួយទឹកអំបិលទុំឯណាល្មើតែឡើងទំនងតែម្ដងចាឥឡូវរួចរាល់សម្រាប់ការលាយគ្រឿងរបស់យើងចាបន្តមកទៀតយើងអាចដាក់បន្លែយើងចូលបានដោយសម្រាប់ពេញប៉ោះហ្នឹងគឺបងដាក់តាមចំណូលចិត្តទៅសម្រាប់នេះខ្ញុំដាក់ប្រហែលជា5គ្រាប់ណាយើងចិតក្បាលឲ្យស្អាតហើយយើងពុះវាជា2បែបហ្នឹងមកចានេះអូខេបន្តមកទៀតយើងធ្វើការដាក់ទ្រាប់ស្រួយយើងចូលណាទ្រាប់ស្រួយហ្នឹងយើងកាត់ក្បាលឲ្យស្អាតចឹងមកហើយបងធ្វើការចាត់វាជាចំណិតស្ដើងណាបងដើម្បីឲ្យបុកទៅចូលជាតិល្អណាចានេះស្ដើងបែបហ្នឹងមកចាបន្ទាប់ពីយើងបានចិតរួចរាល់ហើយគឺយើងធ្វើការជ្រុំគ្រឿងជាមួយនឹងបន្លែរបស់យើងនឹងឲ្យវាចូលជាតិល្អណាបងគ្រាន់តែញុលវាបែបហ្នឹងមកបានហើយចានេះណាគឺបន្ទាប់មកទៀតគឺយើងអាចដាក់ល្ហុងយើងចូលបានហើយល្ហុងយើងដាក់មកក្តាប់ដៃតែនដូចនេះខ្ញុំបានបង្ហាញហ្នឹងទៅចាសម្រាប់រង្វាស់ប៉ុណ្ណឹងគឺល្មមជាមួយនឹងល្ហុងប៉ុណ្ណឹងណាចាហើយយើងធ្វើការជ្រុំវាបុកវាអញ្ចឹងដោយសារតែត្បាល់នេះខ្ញុំរៀងទូចបន្តិចដល់ពេលអញ្ចឹងយើងពិបាកបុកតិចបើបងមានត្បាល់ធំបុកកាន់តែល្អយើងជ្រុំវាបានសព្វល្អណាបន្តមកទៀតយើងអាចដាក់សណ្តែកគួរចូលសណ្តែកគួរហ្នឹងបងអាចដាក់បុកជាមួយនឹងពេញប៉ោះជាមួយនឹងទ្រាប់ក៏បានដែរបើសិនបងចង់ឲ្យសណ្តែកគួររៀងបែកបន្តិចណាប៉ុន្តែនេះខ្ញុំចង់ដាក់អញ្ចឹងទៅឲ្យសណ្តែកគួររៀងនៅឆៅឈប់អញ្ចឹងឆ្ងាញ់មួយបែបចាអូខេហើយយើងធ្វើការជ្រុំវាច្បល់បុកវាបន្តិចឲ្យចូលជាតិចឹងមកគឺរួចរាល់ហើយសម្រាប់បុកល្ហុងរបស់យើងណាចានេះណាអូយនិយាយទៅគឺថាឈ្ងុយខ្លាំងមែនតើហើយសម្រាប់ទឹកប្រហុកដែលយើងប្រើហ្នឹងគឺអត់សូវធំខ្លាំងទេបងហើយវាធ្វើឲ្យបុកល្ហុងយើងមានជាតិឆ្ងាញ់តែម្ដងដូចដែលយើងញ៉ាំនៅតាមហាងណាចាចុងក្រោយគេយើងគ្រាន់តែចាក់ដាក់ចានអញ្ចឹងមកហើយយើងបន្ថែមជាមួយនឹងសណ្តែកដីលីងពីលើចាគឺបែបនេះឯងជាមួយនឹងបកាក្រៀមដែលយើងបានត្រាំទឹកបាញ់មាញ់នឹងដែរណាបងចាហើយយើងនេះគឺយើងទទួលបានបុកល្ហុងដ៏ឈ្ងុយឆ្ងាញ់មួយចានធានាថារសជាតិគឺនៅឆ្ងាញ់ដូចតែបងញ៉ាំនៅតាមហាងអញ្ចឹងចាអូខេឥឡូវវីដេអូហ្នឹងបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបងពេញចិត្តសូមកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំម្នាក់មួយផងណាហើយបើសិនបងកំពុងទស្សនានៅលើ Facebook កុំភ្លេច click like page នេះយាយជាមួយនឹងការ like ឬក៏ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ